្ញុំជឿជាក់ថាមានបងប្អូនជាច្រើនចូលចិត្តញ៉ាំនំអូរីអូដោយសារមានរសជាតិឆ្ងាញ់ហើយក្លិនឈ្ងុយថ្ងៃនេះពិសេសជាងរាល់ដងបងប្អូនខ្ញុំនឹងយកនំអូរីអូមួយចាននេះមកឆ្នៃធ្វើជានំក្រេបហើយនឹងកាហ្វេដែលមានរសជាតិថ្មីហើយឆ្ងាញ់យើងមានអូរីអូមួយចានយើងកិនឲ្យម៉ត់លាយជាមួយទឹកដោះគោស្រស់ពងមាន់ម្សៅកាកាវប្រសាបនិងស្ករសបន្ទាប់មកយើងកូរច្របល់ចូលគ្នាឲ្យសព្វហើយយើងត្រូវត្រងតិចសិនបងប្អូនដើម្បីស្រង់យកតិចអូរីអូដែលនៅដុំៗហ្នឹងចេញសិនបន្ទាប់ពីយើងលាយគ្រឿងហើយឥឡូវយើងចាប់ផ្ដើមចៀនហើយយកមកបៀកជាមួយនឹងគ្រីមដែលយើងច្នៃពីគ្រីមនំយើងតែម្ដងយើងដាក់ម្ដងមួយបន្ទះម្ដងមួយបន្ទះរហូតខ្ពស់ល្មមដែលយើងចង់បានតែប៉ុណ្ណឹងរួចរាល់ហើយបងប្អូនយើងនឹងបាននំក្រេបអូរីអូនិងកាហ្វេមួយកែវដែលមានរសជាតិដ៏ឈ្ងុយឆ្ងាញ់នំអូរីអូកញ្ចប់ថ្មីងាយស្រួលដាក់តាមខ្លួនស័ក្តិសមសម្រាប់អ្នកគ្រប់គ្នា